ខឹងគេជេរឪពុករបស់ខ្លួនក៏បាននាំគ្នាទៅកាប់មនុស្សឲ្យរបួស4នាក់ហើយក៏ត្រូវបានសមត្ថកិច្ចចាប់បាន3នាក់បញ្ជូនទៅកាន់តុលាការជនសង្ស័យចំនួន3នាក់នៅក្នុងចំណោមបពួក8នាក់ត្រូវបានកម្លាំងកងរាជវត្តហាត់ខេត្តបាត់ដំបងបញ្ជូនទៅកាន់តុលាការកាលពីរសៀលថ្ងៃម្សិលមិញក្រោយពីពួកគេបានធ្វើសកម្មភាពបកាប់វាទៅលើជនរងគ្រោះចំនួន4នាក់ព្រោះតែច្រឡំស្មានថាជាមនុស្សដែលជេរឪពុករបស់ខ្លួនហេតុការណ៍នេះគឺបានកើតឡើងកាលពីយប់ថ្ងៃទី3តុលាចុងសប្តាហ៍កន្លងទៅនៅចំណុចបឹងក្រៃពាន់ភូមិចំការសំរោង1សង្កាត់ចំការសំរោងក្រុងបាត់ដំបងលោកអនុស្នេហ៍ឯកសំវិឡុងដែលជាមេបញ្ជាការរងកងរាជវត្តហាត់ក្រុងបាត់ដំបងបានដឹងថាជនសង្ស័យទាំង3នាក់ដែរសមត្ថកិច្ចខកខ្លួននៅក្នុងចំណោមគូកនចំនួន8នាក់ទី1មានឈ្មោះអួនសំបើមហៅជក់ភេទប្រុសអាយុ33ឆ្នាំទី2មានឈ្មោះសឿនសុងបាទភេទប្រុសអាយុ47ឆ្នាំនិងទី3មានឈ្មោះរួនអេតភេទស្រីអាយុ43ឆ្នាំទាំង3នាក់គឺរស់នៅក្នុងភូមិតាប្រូចបាទតាប្រូចសង្កាត់ក្តោលដូនទៀវក្រុងបាត់ដំបងចំណែកអាជនរងគ្រោះមានគ្នា4នាក់ហើយទី1មានឈ្មោះជួនសេថាភេទប្រុសអាយុ31ឆ្នាំទី2មានឈ្មោះថននីនភេទប្រុសអាយុ15ឆ្នាំហើយទី3មានឈ្មោះក្លោសាវងភេទប្រុសអាយុ16ឆ្នាំនិងទី4មានឈ្មោះសឹមប៊ុនហៃភេទប្រុសអាយុ21ឆ្នាំបើតាមជនរងគ្រោះបានដឹងថានៅវេលាម៉ោងប្រហែលជា 9:30 នាទីយប់ថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅពួកគេទាំង4នាក់បានមកពីចាប់សត្វកណ្ដូបនៅវាលស្រែក្រៃពាន់ពេលដើរមកដល់ចំណុចខ្ទមស្រែឈ្មោះសឿនសុងក៏បានកាប់បំបិតសន្តោសក៏បានកាន់កំបិតចេញមក2នាក់កូនធัวរួចក៏សួររកអ្នកជេរគាត់ដោយពួកខ្លួនមិនមែនជាអ្នកជេរពួកខ្លួនក៏ធ្វើដំណើរបន្តទៅមុខទៀតស្រាប់តែមានមនុស្សមួយក្រុមប្រដាប់ដោយកំបិតដំបងនិងព្រួញបាញ់កណ្ដោបានធ្វើសកម្មភាពកាប់មកលើក្រុមខ្លួនហើយស្រែកថាកាប់វាឲ្យងាប់ទៅក្រណៅនោះឈ្មោះអួនសំបើមហើយជួក៏បានស្រែកថាឈប់កាប់ទៅគ្នាឯងទេទើបពួកគាត់ឈប់ហើយក៏នាំគ្នាដើរចូលទៅក្នុងខ្ទមឈ្មោះសឿនបាទសឿនសងអស់ទៅបាទខ្ទមរបស់ឈ្មោះសឿនសងអស់ទៅនៅចំពោះមុខសមាជិកគឺជនសង្ស័យបានសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពកាប់វាទៅលើជនក្នុងក្រុមពិតប្រកបមែនដែលឲ្យយល់ច្រឡំថាជាអ្នកជេរឪពុករបស់គេដែលមានឈ្មោះសឿនសងនៅកន្លែងចាប់កណ្ដូបក្រោយពីបានស្ដាប់ការបំភ្លឺពីខាងជនរងគ្រោះព្រមទាំងស្ដាប់ចម្លើយសារភាពពីជនសង្ស័យទាំង3នាក់រួចមកសមាជិកក៏ក៏សារស្មំរឿងបញ្ជូនជនសង្ស័យទាំង3នាក់ទៅកាន់តុលាការនៅរសៀលថ្ងៃទី6តុលាម្សិលមិញចំណែកគូគាំ5នាក់ទៀតសមាជិកកំពុងតែស្វែងរកតាមចាប់ខ្លួនបន្តទៀតបាទ